Hello everyone, welcome to my channel. Channel. So how are you today? បាទតើថ្ងៃនេះអ្នកទាំងអស់គ្នាសុខសប្បាយដែរឬទេបាទនេះគឺជាវីដេអូខ្លីមួយដែលខ្ញុំនឹងបរិញ្ញាអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ adjectives ដែលយើងប្រែថាគុណនាមបាទ Use adjectives to describe people, places, things, events and feeling ដូច្នេះការប្រើប្រាស់គុណនាមគឺយើងប្រើវាដើម្បីរៀបរាប់អំពីមនុស្សអំពីទីកន្លែងអំពីវត្ថុអំពីព្រឹត្តិការណ៍និងអំពីអារម្មណ៍បាទ You can use adjectives before nouns អ្នកអាចប្រើគុណនាមនៅពីមុខនាមបាទខ្ញុំអាចបញ្យល់អ្នកទាំងអស់គ្នាបន្តិចទាក់ទងជាមួយនឹង adjective before noun គុណនាមនៅពីមុខនាមនេះគឺយើងនៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសគឺគេសរសេរគុណនាមនៅពីមុខនាមហើយតួនាទីរបស់គុណនាមនោះគឺវាមានមុខងារបញ្ជាក់ន័យបន្ថែមទៀតឲ្យទៅកាន់នាមដែលនៅពីខាងក្រោមបាទឥឡូវយើងមើលឧទាហរណ៍ Health and Sport Days is an interesting event បាទថ្ងៃបុណ្យសុខភាពនិងថ្ងៃបុណ្យកីឡាគឺជាព្រឹត្តិការណ៍ដ៏គួរឲ្យចាប់អារម្មណ៍មួយអញ្ចឹងយើងឃើញពី interesting ដែលជា adjective នេះវានៅពីមុខ event ដែលជា noun អញ្ចឹង interesting វាបញ្ជាក់ន័យបន្ថែមទៀតឲ្យទៅពាក្យ event អូខេឧទាហរណ៍មួយទៀត I'm a fast runner ខ្ញុំគឺជាអ្នករត់ដ៏លឿនម្នាក់បាទយើងឃើញពាក្យ fast ដែលជា adjective ហើយ runner គឺជា noun អញ្ចឹង fast នៅទីនេះគឺបញ្ជាក់ន័យបន្ថែមទៀតឲ្យទៅពាក្យ runner ដែលជា noun You can use adjective after verbs like be, seem and feel អ្នកនរគ្នាក៏អាចប្រើប្រាស់គុណនាមបន្ទាប់ពីកិរិយាសព្ទដូចជាពាក្យកិរិយាសព្ទ to be បាទកិរិយាសព្ទ be កិរិយាសព្ទ seem និងកិរិយាសព្ទ feel ផងដែរបាទដែលកិរិយាសព្ទ to be យើងប្រែថាជាឬក៏គឺបាទរីឯកិរិយាសព្ទ seem យើងប្រែថាហាក់ដូចជាហើយកិរិយាសព្ទ feel យើងប្រែថាមានអារម្មណ៍អូខេឧទាហរណ៍3ខាងក្រោម It was very tiring វាគឺគួរឲ្យអស់កម្លាំងខ្លាំងណាស់បាទឧទាហរណ៍មួយទៀត The dancer seemed happy អ្នករាំហាក់បីដូចជាសប្បាយរីករាយI feel great ខ្ញុំមានអារម្មណ៍អស្ចារ្យណាស់បាទយើងអានត្រូវការបញ្យល់បន្ថែមទៀតខាងក្រោមនេះមក You can use two or more adjectives together ជំនាញថាយើងក៏អាចប្រើប្រាស់គុណនាមពីរឬក៏ច្រើនជាងពីរឬក៏ច្រើនជាមួយគ្នាផងដែរ You can use a comma or and if the adjective give the same kind of information ចឹងអ្នកទាំងអស់គ្នាក៏អាចប្រើប្រាស់ comma ឬក៏ប្រើប្រាស់អក្សរឬក៏ពាក្យ and ប្រសិនបើគុណនាមនោះវាឲ្យព័ត៌មានដូចគ្នាបាទមានន័យថាព័ត៌មានដូចគ្នាគឺយើងត្រូវយើងអាចប្រើប្រាស់ comma ឬក៏ប្រើប្រាស់ពាក្យ and បាទឥឡូវយើងមើលឧទាហរណ៍ពីរនេះ I'm a good បន្តមក comma fast runner អញ្ចឹង good and fast នេះគឺព័ត៌មាននេះគឺវាដូចគ្នាវាជាប្រភេទព័ត៌មានដូចគ្នាហើយវាបញ្ជាក់ន័យឲ្យ runner ដូច្នេះយើងអាចប្រើ comma នៅទីនេះបាន I'm a good fast runner យើងអាចប្រើវាជាភាសាខ្មែរបានថាខ្ញុំគឺជាអ្នករត់ដ៏លឿនល្អម្នាក់អូខេឧទាហរណ៍ដដែលប៉ុន្តែនៅទីនេះគឺគេអត់សរសេរដោយមិនចាំបាច់ប្រើ comma ទេប៉ុន្តែគឺគេប្រើ and អញ្ចឹងទាំងពីររបៀបនេះគឺយើងអាចសរសេរវាមួយណាក៏បានដែរវាត្រូវដូចគ្នានៅពេលដែលវាផ្ដល់ព័ត៌មានដែលដូចគ្នា I'm a good and fast runner បាទខ្ញុំគឺជាអ្នករត់ដ៏លឿនហើយនិងល្អម្នាក់អូខេយើងមើលមកក្រោមទៀត You don't usually use a comma or and if adjective gives different kind of information ចឹងយើងមិនចាំបាច់ប្រើ comma ឬក៏ and ទេប្រសិនបើគុណនាមនោះផ្ដល់ព័ត៌មានខុសគ្នាឬក៏ព័ត៌មានផ្សេងគ្នាអូខេឥឡូវយើងមើលនៅឧទាហរណ៍ខាងក្រោមនេះវាមានគុណនាមរហូតដល់ទៅ2នោះ There are some great traditional dancing អញ្ចឹងគុណនាមទាំងពីរវាមាន great និង traditional អញ្ចឹងគុណនាម great ហើយនិង traditional វាមិនមែនជាព័ត៌មានដែលដូចគ្នាទេគឺព័ត៌មានផ្សេងគ្នាដូច្នេះយើងមិនចាំបាច់ប្រើ comma ឬក៏ and នៅក្នុងនោះទេបាទអាចបកប្រែឧទាហរណ៍មួយនេះបាន There are some great traditional dancing
បាទមានការរាំប្រពៃណីដ៏អស្ចារ្យខ្លះៗបាទម្ដងទៀតមានការរាំបែបប្រពៃណីដ៏អស្ចារ្យខ្លះៗយើងមើល note នៅខាងក្រោមបាទមើល note នៅខាងក្រោមមិនថាគេមិនមែនសរសេរ there some great and traditional dancing ដូច្នេះយើងមិនចាំបាច់សរសេរជាមួយនឹងពាក្យ and ឬក៏ប្រើ comma ទេដោយសារតែព័ត៌មាននៃ adjective ទាំងពីរនេះគឺវាផ្សេងគ្នាបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបាទអ្នកនរគ្នាអាចជួយ subscribe ដើម្បីទទួលបានវីដេអូមេរៀនខ្លះៗទៀតឬក៏មេរៀនវីដេអូមេរៀនផ្សេងៗទៀតដែលខ្ញុំនឹង upload ចូល channel មួយនេះដើម្បីបង្កើនឲ្យអ្នកនរគ្នាងាយយល់ភាសាអង់គ្លេសបានកាន់តែច្រើនផងដែរបាទអរគុណ bye bye good luck everyone